dương một mơ bị vị thiên nghiក្នុងការធ្វើ súpកាទៀវប្រហិតបៀដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ subscribe កុំភ្លេចជួយ like subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានខ្ញុំប្រើឆៃថាវ2ការ៉ុត2កាត់វាជាដុំល្មមៗហើយដាក់ចូលក្នុងទឹកស៊ុបបង្រាស់វាឲ្យវាផុយសិនបន្ទាប់ពីទឹកពុះហើយខ្ញុំដាក់ឆ្អឹងស៊ុបចូលខ្ញុំប្រើឆ្អឹងស៊ុបកន្លះគីឡូដាក់បង្រាស់ឆ្អឹងស៊ុបឲ្យឆ្អិនសិនខ្ញុំប្រើសាច់ជ្រូក3ខាំអានេះខ្ញុំដាក់ខ្លះសេវាឲ្យកក់រៀងហឹងខាងក្នុងតិចៗអញ្ចឹងហើយកាត់វាជាប្រទេសស្ដើងដាក់ក្លុកវាមកប្រើប្រេងខ្យងមួយស្លាបបាយអំបិលមួយស្លាបកាហ្វេស្ករសមួយស្លាបកាហ្វេប៊ីចេងមួយស្លាបកាហ្វេ baking powder មួយស្លាបកាហ្វេទឹកស្អ៊ីវមួយស្លាបកាហ្វេម្សៅឆាមួយស្លាបបាយម្រេចដាក់ក្លុកវាឲ្យចូលជាតិគ្នាល្អឲ្យវាល្មួតសាច់វាលង្ហាំអញ្ចឹងទឹកស្អ៊ីវកន្លះវែកខ្ញុំប្រើទឹកត្រីកន្លះវែកប៊ីចេងមួយស្លាបកាហ្វេអំបិល2ស្លាបកាហ្វេម្រេចបន្តិចអានេះឆៃពៅដែលខ្ញុំធ្លាប់បានបង្ហាញវីដេអូមុនហើយបើចង់ចេះអាចមើលបានខ្ញុំនឹងដាក់ link នៅក្នុង comment ឆៃពៅគឺជាគ្រឿងផ្សំចាំបាច់បំផុតសម្រាប់ធ្វើឲ្យទឹកស៊ុបកាទៀវយើងមានរសជាតិហិតតែឆ្ងាញ់អានេះហេប៊ីយឺហឺដែលខ្ញុំត្រាំទឹកវាហ្នឹងខ្ញុំដាក់ចូលបន្ទាប់ពីឆ្អឹងស៊ុបហើយនឹងឆៃថាវខ្ញុំផុយល្អហើយខ្ញុំដាក់ស្ករសចូលខ្ញុំប្រើស្ករស2ស្លាបកាហ្វេដាក់ប្រហិតចូលខ្ញុំប្រើប្រេងហ្នឹងមកលាបនៅលើវែករបស់ខ្ញុំអញ្ចឹងដើម្បីពេលដែលខ្ញុំដាក់ប្រហិតហ្នឹងចូលទៅវាអត់ជាប់ដាក់ប្រហិតចូលហើយគៀសវាឲ្យស្ដើងបន្ទាប់មកដាក់ចូលទៅក្នុងឆ្នាំងស៊ុបបង្រាស់វាឲ្យឆ្អិនស៊ុបកាទៀវរបស់ខ្ញុំបានឆ្អិនហើយខ្ញុំប្រើស្ពៃបកចយនេះសោះវាឲ្យឆ្អិនសិនដាក់កាទៀវសោះវាឲ្យឆ្អិនដាក់ជីណាស្លឹកខ្ទឹមហើយនឹងខេងឆាយចូលហើយខ្ញុំដួសទឹកស៊ុបដាក់ចូលក្នុងចានកាទៀវខ្ញុំអានេះខ្ទឹមបន្តិចដែលខ្ញុំធ្លាប់បានបង្ហាញវីដេអូមុនហើយបើចង់ចេះអាចមើលបានខ្ញុំនឹងដាក់ link នៅក្នុង comment ខ្ញុំដាក់ចូលទៅក្នុងស៊ុបកាទៀវវាធ្វើឲ្យកាទៀវរបស់ខ្ញុំហិតតែមានរសជាតិឆ្ងាញ់ស៊ុបកាទៀវប្រហិតបៀរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាតែឆ្ងាញ់អរគុណចំពោះការទស្សនា